មានគ្រឿងខ្លែង2ឆ្ងាញ់ឆ្ងាញ់ព្រៃចមិតមរុខគាត់ផ្ញើសារជាសំឡេងមកច្រើនឃ្លីបគាត់ពេញចិត្តនៅការបកស្រាយរបស់ខ្ញុំមួយឆ្លើយតបទៅនឹង François Tang រឿងលុកក្បាលគាត់ថាតាំងពីស្ដាប់ឬក៏អាននិសាខនខមមិននឹងមតិផ្សេងផ្សេងមកអត់មាននរណាពន្យល់រឿងលុកក្បាលច្បាស់ដោយលោកគ្រូសោះហើយខ្ញុំបានយកពាក្យរបស់លោកគ្រូនិយមន័យនៃការលុកក្បាលហ្នឹងយកទៅខមមិននឹងធ្វើឲ្យគណៈបកប្រជាជននឹងឌុកធីរីជេបាចៅរត់តែម្ដងម្នេះគឹមលីអ៊ីវហើយគាត់ថាវាកើននៅចំណេះដឹងលាក់គីមែនលាក់គីសាំប្រិយមិត្តកាលខ្ញុំរំលឹកបន្តិចនេះខ្ញុំលើកយកចំណុចនេះមកនិយាយពីព្រោះគាត់ថាអញ្ចឹងសូមលោកគ្រូឧស្សាហ៍និយាយរឿងលុកក្បាលនឹងនិយមន័យនឹងណែឥឡូវខ្ញុំរំលឹកបន្តិចថាហេតុអ្វីបានជាគាត់ពេញចិត្តហើយចំណុចណាដែលគាត់ណែភ្ញាក់ផ្អើលថាការពន្យល់របស់លោកគ្រូរបស់សោណារានឹងគឺលោកសិទ្ធកំពូលអ្នកស្នេហាជាតិបងប្អូនខ្ញុំនិយាយឡើងវិញអ្នកដែលមានចំណេះដឹងឬបញ្ញវន្តនៅក្នុងព្រះពុទ្ធសាសនាគេហៅថាបណ្ឌិតតែងតែផ្សារភ្ជាប់ជាមួយនឹងយុត្តិធម៌និងគុណធម៌ជានិច្ចអ្នកដែលមានចំណេះដឹងនិងគតិបណ្ឌិតមិនអាចផ្ដាច់ចេញពីយុត្តិធម៌និងគុណធម៌បានទេបុគ្គលដែលអះអាងថាខ្លួនមានចំណេះដឹងប៉ុន្តែទៅផ្សារភ្ជាប់ជាមួយនឹងបុគ្គលអយុត្តិធម៌មនុស្សអគុណធម៌ប្រីផ្សៃហើយដូចខៀវសំផនទៅចេះមិនក៏ដោយពាក់ព័ន្ធណាផ្សារភ្ជាប់ជាមួយប៉ុលពតគេថ្កោលទោសទៅជាបនក្បត់ប្រឡៃពុះសាសដែរហ្វ្រង់ស្វ័រតាំងតុកតារៀងទោះជាគាត់ថាគាត់ចេះយ៉ាងណាក៏ដោយប៉ុន្តែគាត់ទម្លាក់យុត្តិធម៌និងគុណធម៌ចេញគាត់ទៅគ្រប់គ្រងជនផ្ដាច់ការតពូជអានឹងមានន័យថាស្មើនឹងនេះអត់ចេះដឹងមនុស្សខុសពីសត្វត្រង់ថាមនុស្សមានចំណេះដឹងមនុស្សមានយុត្តិធម៌មនុស្សមានសីលធម៌មានគុណធម៌សុផាតឈុំសត្វអត់មានទេនៅពេលណាដែលមនុស្សបាត់បង់អសតិសម្បញ្ញៈបាត់បង់នៅយុត្តិធម៌និងគុណធម៌មនុស្សនោះគឺស្មើនឹងសត្វហើយនៅក្នុងធម៌ក៏និយាយដែរលីតាអង្ហែតទូចមនុស្សគឺជាសត្វដែលមានវិចារណញ្ញាណលីតាបដកតែវិចារណញ្ញាណចេញទៅកៅមនីពៅមនុស្សគឺជាសត្វធម្មតាអញ្ចឹងបើមនុស្សនឹងវាជាសត្វពេលនោះសត្វគេអត់ហៅថាម្នាក់ពីរនាក់ទេគេហៅថាមួយក្បាលពីរក្បាលដូចគោមួយក្បាលឆ្កែមួយក្បាលមាន់មួយក្បាលអញ្ចឹងហើយសត្វនោណាតិញគឺវាបំរើអ្នកហ្នឹងឧទាហរណ៍ឆ្កែរឹតទីកងវាអត់គិតថាម្ចាស់វាហ្នឹងគឺជាឃាតករឬក៏ជាចោរទេ
ឲ្យតែម្ចាស់វាឲ្យបាយស៊ីវានឹងព្រុសការពីម្ចាស់អានឹងគេហៅថាសត្វគោក៏ដោយសេះក៏ដោយវាអត់គិតថាគិញហឿងរមេតាអ៊ំម្ចាស់វានឹងណាសោបុណសោគឺជាចៅឬក៏ឃាតកោទេឲ្យតែឲ្យស្មៅវាស៊ីវាបំរើម្ចាស់ហើយគោក៏ដោយសេះក៏ដោយឆ្កែក៏ដោយណាអានឹងហើយដែលខ្ញុំចង់និយាយថាគេអាចហៅណាដូចឧទាហរណ៍ដូចជាហ្វ្រាំស្វ័រតាន់ថាលុកក្បាលបានពីព្រោះគាត់ថាខ្លួនឯងអះអាងថាអ្នកមានចំណេះដឹង reliable driver ប៉ុន្តែគាត់នៅខាងអយុត្តិធម៌គាត់លើកស្ទួយអំពើអាក្រក់អានឹងវាបាត់បង់ចំណេះដឹងវាទៅជាសត្វធម្មតាដល់ពេលអញ្ចឹងហើយអានឹងគេហៅថាលុកក្បាលជាប្រឹកឡើងវិញចំណុចមួយបងប្អូននៅក្នុងនៃប្រធានបទនេះដែរខ្ញុំតែងតែនិយាយនៅទฤษฎីមួយលីខេស្មីថាគណៈបកប្រជាជននិងពលរដ្ឋខ្មែរមិនមែនជាគោទេស្រួនមរាប៉ុន្តែនេះត្រូវបានគេបង្រៀនឲ្យធ្វើជាគោហនុមានមានន័យថាមនុស្សទាំងអស់គឺអត់មានវិចារណញាណគេអត់ចាត់ទុករាវរីស៊ីសវត្តគេមើលងាយនេះពលរដ្ឋខ្មែរយើងគេអត់ចាត់ទុកថាខ្មែរមានវិចារណញាណគេចាត់ទុកខ្មែរដូចជាសត្វគោគេចង់ឲ្យទៅតម្រង់ជួរទៅគេចង់ឲ្យទៅចូលត្រង់ទៅគេចង់ដឹកច្រមុះចូលទៅផឹកទឹកទៅអានប៉ុណ្ណាអានឹងយើងមើលក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមនុស្សបើយើងនិយាយការពិតគឺស្អប់របបផ្ដាច់ការស្ទើរតែទាំងអស់លែងស៊ីនួនប៉ុន្តែតើមាននរណាហ៊ានថាទេអត់ទេនេះដូចនេះអានឹងឲ្យដែលគេហៅថាណាចាត់ទុកមនុស្សជាសត្វគោឬក៏សត្វក្របីណាហេងលីប្រិយចំណិត Share វីដេអូនេះទៅកាន់ប្រិយចំណិតដីទៀតទូរទស្សន៍សូនតារាឡុងសុភ័ព្ទស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប៉ុន្តែខ្ញុំនិយាយបែងចែកជា3អា3ហ្នឹងបងប្អូនអ្នកខ្លះនៅចាំរីក្បាលខៀវទី1អ្នកចុះចូលព្រោះតែសន្តិសុខសុវត្ថិភាពកែវវាសនាខ្ញុំអត់ទេះឌីលស្ដីបន្ទោសទេតែខ្ញុំមិនសរសើរនិងលើកតម្កើងម៉ាក់មីហេតុអ្វីពីព្រោះធម្មជាតិរបស់សត្វលោកគឺខ្លាចសេចក្តីស្លាប់និងខ្លាចរងទុក្ខវេទនាបើជន់ផ្ដាច់កាម៉ាក់លីនដាយកសេចក្តីស្លាប់យកអាយុជីវិតសន្តិសុខសុវត្ថិភាពមកគម្រាមកំហែងមនុស្សពិបាកនឹងទ្រាំជាមួយនឹងការគម្រាមកំហែងនិងសេចក្តីស្លាប់ណាអញ្ចឹងហើយបានជារបបប៉ុលពតមនុស្សខ្លាចពេកខ្លាចដល់តែក្មេងអាយុ3 10 4 10ឆ្នាំអស់មនុស្សមួយខ្សែ100 200អ្នកយកទៅវាយចោលណាដោយសារអីមនុស្សវាខ្លាចអញ្ចឹងអ្នកដែលចុះចូលចំណុចទី1នេះដោយសារតែសន្តិសុខសុវត្ថិភាពការពារអាយុជីវិតនៅក្នុងរបបប្រៃផ្សៃនៃរបបហ៊ុនខ្ញុំអត់តេះឌៀលខ្ញុំមិនស្ដីបន្ទោសខ្ញុំមិនថាអីទេតែខ្ញុំមិនសរសើរមិនលើកដំកើងទី2ការចុះចូលដែលយកព្រឹត្តិការណ៍ពេលមានអាសន្នកេងចំណេញយកឈ្មោះគណៈបកប្រឆាំងមករីបានទៅលុបដើម្បីបំរើលៀបសក្ការៈលុយកបំសាក់ហើយងាកក្បាលធ្វើជាឆ្កែដែលគេឲ្យបាយស៊ីនឹងមកខំ
ជន់ស្លូតត្រង់មើលនិយាយឲ្យខ្លីទៅនេះទៅជួយអ្នកដែលមានក្បិតជួយអង្គលីមៀមកកាត់ជន់រងគ្រោះអានោះសោនារ៉ាតេះឌៀលហើយបើបងប្អូនតេះឌៀលទោះជាជេរក៏ដោយក៏អត់ខុសដែរទី3មែនទេសម្រាប់មនុស្សមួយចំនួនអានឹងចំណុចច្បាស់ហ្នឹងណាចំណុចទី1និងចំណុចទី2អាជាងដាថ្មគុលដែលមិនលក់ក្បាលសុខចិត្តជាប់គុកជាប់ខ្នោះជាប់ច្រវាក់តស៊ូរស់នៅដេកគេពាត់ផ្ទះដូចឆ្លប់ខ្មែរក្រហមគំរាមកំហែងរាល់ថ្ងៃតែពួកគាត់មិនចោះចូលទោះបីជាត្រូវគេគំរាមកំហែងគេគំរាមសម្លាប់គេយកទៅដាក់គុកក៏នៅតែមិនចោះចូលខ្ញុំសោនារាសូមគោរពមានន័យថាសូមទទួលការគោរពនិងកោតសរសើរពីសោនារាគឺជីវរៈជននិងអ្នកមានអំណាច3នេះខ្ញុំបែងចែកច្បាស់ណាស់សួងជិនគឺអ្នកចោះចូលដើម្បីសុខភាពសរុបសេចក្តីមកខ្ញុំមិនគោរពខ្ញុំមិនកោតសរសើរខ្ញុំមិនលើកដង្កើងប៉ុន្តែខ្ញុំមិនតេះឌៀលទេព្រោះធម្មជាតិរបស់សត្វលោកត្រូវការអាយុជីវិតទី2អ្នកដែលលុបក្បាលចោះចូលដើម្បីលៀបសក្ការៈហើយគេឲ្យបាយស៊ីងាកមកខំណេះមិត្តឬក៏ជន់ស្រុកត្រង់អានឹងចូលតេះឌៀលចុះទី3អ្នកដែលស៊ូជាប់គុកឬក៏គេអូសកកគេគំរាមសម្លុតក្រុមគ្រួសាររាល់ថ្ងៃតែនៅតែមិនចោះចូលសូមទទួលការគោរពពីសោនារាប្រិយចំណេះធំទីធំ share វីដេអូនេះទៅកាន់ប្រិយចំណេះដទៃទៀតទូរទស្សន៍សោនារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់ Miss Lisaប្រធានបទទីគ្រឿងខ្លែងទី2ចន្ទរទ្ធីមករឿងតបខ្មោចឥឡូវដល់អត់ទាន់ឃើញមកមានប្រិយមិត្តគាត់នៅផ្ញើសារមកខ្ញុំហើយគាត់ screenshot ទំព័រ Facebook របស់ខ្ញុំគាត់ទៅលោកគ្រូមែនបញ្ញាខមមិនណានៅក្នុងទំព័រ Facebook របស់លោកគ្រូលឿនជិតជាង 10,000 អ្នកដែលលីអុយព្រោះជាង 10,000 អ្នកវា 210k អីណា 12k បងប្អូន 12k comment ហ្នឹងមានន័យថា 12,000 អ្នកឬក៏ឥឡូវឡើងខ្លះ 13k 13,000 អ្នកអាហ្នឹងយើងហៅថាតបខ្មោចសុផាយសួនគឺ comment ហ្នឹងទោះជាយើងនិយាយអីយើងផុសរូបតទេអត់មាននិយាយអីក៏ដោយក៏វា comment ថាអញ្ចឹងដែរហើយគេសរសេរដោពាក្យគ្នាបន្តិចបន្តួចឯខុសអាខាងចុងខុសអាខាងដើមខុសអាកណ្ដាលដោចុះដោឡើងដោចុះឡើងពាក្យតែមួយហ្នឹងណាហើយខ្ញុំគាត់តែចង់បញ្ជាក់ទោះខ្មោចនេះគឺជាពាក្យ logic មានន័យថាវាងាប់វាអត់មានអ្នកណាលេងទេហេតុអ្វីបងប្អូនបងប្អូនមានចាប់អារម្មណ៍គាត់និយាយថាលោកគ្រូមានអ្នកខមមិនរហូតដល់ទៅ 210k បងប្អូនបើសិនជាមានមនុស្ស 12k ចូលមើលមែនអាមិចបានជាការផ្សាយផ្ទាល់ហ្នឹងវាអត់មានអ្នក 12k កំពុងតែ view ភពកំសត់ភពកំសត់អានឹងមានថាម៉េចមានន័យថាមនុស្សតែម្នាក់ពីរនាក់គេចុចមួយវារត់ដោយស្វ័យប្រវត្តិវាអត់មានអ្នកមើលទេបងប្អូនមិនចឹងមនុស្សបើកណាចូល comment 10,000 អ្នកវាឡើង 10k ឥឡូវនេះមួយចន្ទ្រាបដីលីមួយទៀតហើយបើខ្ញុំនិយាយចំណុចនេះ
ាភ័ស្តុតាងបញ្ជាក់ថាហ៊ុនសែនអត់មានអ្នកគាំទ្រទេណាបើហ៊ុនសែនមានអ្នកគាំទ្រច្បាស់ជាមនុស្សមែនតែនគេគាំទ្រហើយទៅគាត់បង្កើតការគាំទ្រខ្លាំងខ្លាយការគាំទ្រខ្លាំងខ្លាយហ្នឹងដែលខ្ញុំហៅថាខ្មោចវាអត់មានអីទេចំណាត់ពាក្យខ្លាំងខ្លាយនេះវាបញ្ជាក់ថាអវ័យអវ័យដែលហ៊ុនសែនឲ្យយើងឃើញគឺខ្លាំងខ្លាយទាំងអស់វាបញ្ជាក់យ៉ាងច្បាស់ថាប្រជាជនកម្ពុជាទូទាំងប្រទេសគឺស្អប់របបផ្ដាច់ការអត់មានអ្នកណាគាំទ្រទេសូម្បីតែ Facebook ក៏អត់មានអ្នកណាគាំទ្រហ៊ុនសែនដែរដូច្នេះគាត់ត្រូវតែបង្កើត account ខ្មោចដើម្បីឲ្យខ្មោចគាំទ្រអញ្ចឹងមានន័យថាខ្លាំងខ្លាយបងប្អូនណាចំណុចមួយមួយទៀតយើងដេញតទៀតដូចពាក់ព័ន្ធជាមួយនឹង VCL អញ្ចឹងហានិភ័យក៏អត់មានអ្នកគាំទ្រដែរហេតុអីបងប្អូនមានចាំសនតារាហៅគណៈបកប្រជាជនថាអ្នកស្នេហាជាតិចាក់គូទេពេលរយៈពេលជិត2ខែមនុស្សបានបង្ហោះចែកចាយប្រឆាំងជាមួយនឹងកម្មវិធីគម្រោង VCL 4ខែនេះគណៈបកប្រជាជនស្ងាត់ឲ្យឈុំសូម្បីតែហ៊ុនសែនខ្លួនឯងក៏ស្ងាត់ដែររហូតដល់មានមហាបាតកម្មទូទាំងពិភពលោកនៅកូរ៉េហ៊ុនសែនគាត់គិតថាយ៉ាងច្រើនមកតបស្វាពីព្រោះគាត់គិតថាគាត់វាយបំបាក់សំរងស៊ីកម្មសខាខ្ទប់សំរងស៊ីអ្នកក្នុងស្រុកបាក់មនុស្សបាក់ទឹកចិត្តក្រាបហើយមើលទៅលើមានរណាលវីលវលហើយហើយមនុស្សចុកចូលហ្នឹងគាត់សង្គ្រាមចិត្តសាស្ត្រហ្នឹងក៏វាច្រើនតែហើយមាននេះណានៅកូរ៉េបាតកម្មចេញមកលើដើមធ្វើឲ្យគាត់ប្រលឹងចុងសក់ណាបងប្អូនបតោកសរងគឺចាក់គូតគណៈបកប្រជាជនដល់តែពេលហ៊ុនសែនចាក់គូតគណៈបកប្រជាជនចាក់លើកទី1អត់ភ្ញាក់ណាហ៊ុនសែនណាបើត្រឹមតែចាក់គូតគណៈបកប្រជាជនដោយមិនទៅគំរាមគំហែងណាប្រជាជនឬក៏គំរាមគំហែងមន្ត្រីរាជការសិស្សសានុសិស្សគ្រាន់តែអំពាវនាវគ្រាន់តែសុំឲ្យតតាំងបកស្រាយគ្រាន់តែសុំឲ្យធ្វើការបដូរ profile ក៏អត់មានដែរជាសារបរាណគេនិយាយថាគីនៅឌីម៉ូកងសាំងមានន័យថាអ្នកមិននិយាយឯកភាពអញ្ចឹងមានន័យថាហេតុអីបានជាគេមិននិយាយពីមុនមកគឺគេឯកភាពហើយចុះក្រោយមកទៀតហេតុអីបានជាផ្ទុះមកមានតាំងពីសិល្បៈផងមានតាំងពីយុវជនផងមានតាំងយុវតីផងមានតាំងកូនប្រុសផងមានតាំងកូនស្រីផងចេញមកប្រព្រឹត្តព្រាបអានឹងមកពីហ៊ុនសែននឹងដើរគម្រាមហើយណារៀបចំកម្មវិធីសម្ដែងអ្វីដែលបងប្អូនយើងដែលយើងឃើញហ៊ុនសែនធ្វើនឹងគឺសម្ដែងទេអញ្ចឹងវាឆ្លុះបញ្ចាំងណាបងណាវាឆ្លុះបញ្ចាំងហ៊ុនសែនបាត់ការគ្រប់គ្រងបាត់ណាការគ្រប់គ្រងទាំងអស់អាមនុស្សក៏លែងគ្រប់គ្រងគាត់គណៈលេង Facebook ក៏ស្អប់ហ៊ុនសែនទៅទៀតមិនចឹងអើបើមនុស្សគេស្រឡាញ់ហ៊ុនសែនចាំបាច់ហ៊ុនសែនថាមើលនេះចាំបាច់ប្រើតបខ្មោចអសុថាមីម៉ូម៉ាឡាបើគាត់ប្រើតបខ្មោចគឺមានន័យថាអត់មានអ្នកលេង Facebook ណាគ្រប់គ្រងគាត់ទេគាត់អស់អាលីងហើយឥឡូវចេះទៀតនេះបងប្អូនមានធ្លាប់លើសនតារានិយាយអានឹងចូលប្រធានប្រតិកម្មចូលប្រធានបទឥឡូវមុខមុខទៀតរឿងពេកហ៊ុនសែនចាញ់ពេកសោនតារាទំព័រ Facebook ហ៊ុនសែនណាចាញ់ទំព័រ Facebook សោនតារារឿងនេះឃើញទេពេលនោះយើងឃើញថា
ទំព័រ Facebook ហ៊ុនសែនដាក់ផ្លាច់មិចក៏មានអ្នកឡាយ 10k អានឹងគេបង់លុយពេជ្រសុភី Facebook សោនារាគឺបរិសុទ្ធជារីយ៉ាងគឺយ៉ាងមិចអញ្ចឹងហើយបងប្អូនអ្នកណានៅចាំសោនារានិយាយរឿងកតបតិច Facebook ហ៊ុនសែននេះខ្ញុំប្រម្លឹកបន្តិចចុះវងចាប់គេថាខ្ញុំធ្លាប់និយាយថានៅបទបញ្ជាគេមានអាអ្នកត្រួតត្រា Facebook ហ่ะហេតុទីមួយថ្ងៃត្រូវតែខមមិននិង share ទំព័រ Facebook ហ៊ុនសែនម្ដងអានឹងខ្ញុំនិយាយតែ2ឆ្នាំមុនណាបងណាតាំងពីជំនាន់ COVID តាំងពីមុន COVID មិនមែន2ឆ្នាំទេបើយើងនិយាយតាំងពី2018 2019មកខ្ញុំនិយាយប្រហែល5ឆ្នាំហើយខ្ញុំនិយាយ5ឆ្នាំហើយចំណុចខ្ញុំថាអ្នកណាមានជាប់កាតព្វកិច្ច Facebook ហ៊ុនសែនទេគឺមិនមែនដោយឆន្ទៈទេដោយសារតែបញ្ជាគឺមួយថ្ងៃហ្នឹងគេបញ្ជានៅតាមក្រសួងស្ថាប័នឯថងទៅតែ share ទៅតែ comment ហើយ comment ហ្នឹងបើសិនជាអត់ចេះ comment ទេគេមានពាក្យចែកចាយគ្នាដើម្បីឲ្យផុសណ៎នេះគេមានអាពាក្យចែកចាយគ្នាហ្នឹងមនុស្សខ្លះអត់ដឹងថា comment ហ្នឹងថាម៉េចផងម៉ាក់លីលីនលីនដាគឺគ្រាន់តែឃើញទៅពោះហ៊ុនសែនហ្នឹងមួយថ្ងៃហ្នឹងការងាររបស់គេធ្វើម៉េចចូលទៅ comment បានមួយស្រាប់ទៅលេងបោះប៊ូលទៅដល់គេសួរចំអត់តាប់អឺម៉េចអត់តាញ់យ៉ាថ្ងៃនេះដូចឃើញឯងសកម្មដែរអញផ្លិចទៅសកម្មរឿងអីហ៎មិនបានចុះឃើញម៉េចឯងនៃសម្ដេចសរសេរថាម៉េចខ្លះថ្ងៃនេះព័ត៌មានម៉េចខ្លះយ៉ាអញមានតែដឹងអីហេមិនដឹងថាម៉េចអញឃើញឯងខមមិនណាខមមិនមគ្គុទេសសម្ដេចអស្ចារ្យមហាលួតផ្លោះមហាអស្ចារ្យណាណាហើយអញឃើញឯង share ទៀតអានោះគ្នាវាអត់ដឹងថាខ្លួនឯងថាខមមិនថាម៉េចផងគេថាពេលណាអើអញឃើញព្រឹកម៉េចអឺធម្មតាសំដារាអញណាគេធ្វើនឹងដើម្បីឲ្យមេឃើញថានៅស្រុកខ្មែរអញ្ចឹងទាំងអស់ហ្នឹងអ្នកណាដឹងទៅហ៊ុនសែននិយាយស្អីផងមួយថ្ងៃៗក៏ឲ្យ share មួយទៅមានប្រកាសយកស្អីហេចុះឲ្យ comment ហ្នឹងឲ្យសរសេរមិនដឹងអញមិនទៅសរសេរអីគេក្រុមការងារមេគេបោះឲ្យមកគ្រប់គ្នានេះគេឲ្យ3 4ពាក្យ3 4ឃ្លានេះម៉ូលីណាម៉ននេះយើងចាំ comment ណាក៏បានដែរមួយថ្ងៃក៏ឲ្យរឿងអានេះមួយមួយថ្ងៃរឿងអានោះមួយយកប្រកាសយកអញស្មានតែឯងនឹងដឹងថាសម្ដេចនេះនឹងគេនិយាយពីអីអនុថាតាប់គេថាអញអត់ដឹងទេចាឯងអញភ្លេច share ហើយញ៉ាំមើលទៅវិញមេស្រួលអានេះមានពេលខ្លះណាស់បងប្អូនមនុស្សខមមិនឬក៏ share ហ៊ុនសែនអត់ទៅដឹងថាហ៊ុនសែននិយាយអីផងហេតុអីអានឹងគេហៅថាបង្ខំមនុស្សគំរាមភ្ជុំក្បាលមនុស្សអានឹងហើយដែលហៅថាហ៊ុនសែនណាគៀងហូអស់សង្ឃឹមអស់សង្ឃឹមហើយហ៊ុនសែនណាសូម្បីតែ Facebook ក៏លែងមានអ្នកគាំទ្រដែរប្រើតែទួបខ្មោចព្រីចំណេះ